តัญจะทอมเมียงเอเมเอสาการะព្រះសទ្ធម្មនាជាធរប្រកបដោយអង្គ8ប្រការជាគន្លងផ្លូវដ៏ត្រង់ក្នុងកិរិយាញាញជនដែរប្រាថ្នានៅព្រះនិព្វានជាធរធ្វើឲ្យត្រជារំងាប់បងនៅភ្លើងតង់ភ្លើងកេឡាជាធរសាទឲ្យចិញ្ចាសង្សារតខ្ញុំព្រះករុណាសូមក្រាបជាយន្តោពោធិយាមលេសាខ្យានំដែលអបារាជីតបលលង្កេសិសេតដវិបោខរេអភិសេកេសាពិពធានំទុមៀងកលាំងសុបភិតាំងសហតេតាំងសុខណោកាយកម្មំវាចាកម្មំបតិអខេណំបតិអខេណំមនោបតិអខេណាបតិអខេណានិកាតបាលលផតតេបតិអខេណេសូមអនុមោទនាមនុស្សញោមផលាជួយសូនអត់មករីដឹងតែលឺសំឡេងខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះដ៏មានព្រះភីដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដោយជីវិតសោកសោកាសូមត្រាថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋ
ឋានានុក្រមទាំងអស់ក្នុងខេត្តបាត់ដំបងយើងនេះដែលមានព្រះអង្គគ្រូព្រះមេគុណខេត្តតែព្រះអង្គជាអធិបតីសង្ឃជាសង្ឃនិយោជិតដែរសូមត្រាថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គដែលព្រះអង្គតែងតែមានប្រតិខិតខំប្រឹងប្រែងណាស់និមន្តមកដើម្បីគង់សិក្សាផ្ទាល់នៅក្នុងសាលារៀនសតបដ្ឋានខេត្តបាត់ដំបងយើងនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមគោរពចំពោះលោកគ្រូបងអូនធម្មចារ្យហើយចម្រើនសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីអនអ្នកមីបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រាបថ្លាដល់យ៉ាងក្រៃលែងថ្ងៃនេះគឺជាថ្ងៃសុខ7កើតខែអាសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវទាំងថ្ងៃទី12ខែឧសភាអខែកក្កដាគ្រិស្តសករាជ2024គឺជាថ្ងៃក្នុងសប្តាហ៍ដែលលោកម្ចាស់និងយើងខ្ញុំប្រកាសណាទាំងឡាយវិលមកជួបជុំគ្នាត្រង់សាលារៀនសតបដ្ឋានខេត្តបាត់ដំបងនេះដើម្បីសិក្សានៅក្នុងព្រះអស់របស់ព្រះអង្គតទៅទៀតគឺថាមួយឆ្នាំទល់មួយឆ្នាំគឺយើងសិក្សាតែព្រះអង្គរបស់ព្រះអង្គហើយនឹងមួយអន្លើផ្ទៀងផ្ទាត់ជាមួយនឹងព្រះអត្ថកថាអត្ថកថាពីព្រោះព្រះអរហន្តទាំងឡាយប្រមាណជាជិត500
វស្សាក្រោយអំពីព្រះអង្គព្រះនិព្វានទៅហើយនឹងក្រោយពីសង្ឃាយនាលើកទី3រួចហើយណាអ្នកដែលត្រួតត្រងចងចាំនៅព្រះធម៌ក្នុងចំណោមនៃសាវករបស់ព្រះអង្គខ្លះណាមានភ្លេចមានភ្លេចពេលដែលសូត្រនៅព្រះអង្គរបស់ព្រះអង្គដែលរួមជាសង្ឃាយនាជា3ដកណាទាំងព្រះវិន័យទាំងព្រះសូត្រទាំងព្រះអភិធម្មណាមានកលែងខ្លះភ្លេចដោយហេតុកើតមានយ៉ាងនឹងឯងបានជាព្រះអរហន្តទាំងឡាយនឹងឃើញនៅសេចក្តីអន្តរាយនៅនាអនាគតកាលខាងមុខតទៅទៀតដូចសម័យយើងឯងជាថាបានព្រះអរហន្តទាំងអស់នោះចាប់អរតនីនៅព្រះអស់របស់ព្រះអង្គដើម្បីនឹងជាលាយលាក់ជាអក្សរណាជាជាលាយលាក់អក្សរនេះឯងដែរហើយជាជាអក្សរកាលនោះកាលនោះព្រះអង្គទ្រង់សម្ដែងជាភាសាវគតិព្រះអង្គទ្រង់សម្ដែងជាភាសានិកថាតែគេចាអក្សរបញ្ចុះនៅក្នុងស្លឹករឹតជាភាសាសៃហឡាភាសាសៃហឡាអញ្ចឹងព្រះអរហន្តនៅក្នុងនៅក្នុងកោះសិរីលង្កាណាបានជាជាអសរណាជាសពគ្រប់ហើយគ្រប់អស់ហើយតើព្រះរហន្តទាំងឡាយនោះរៀបចំជាជាព្រះអត្ថកថាទៅជាមួយគ្នាណាយល់ចាបត្រៃបីដកចប់សុខចប់សពគ្រប់ហើយណាក៏ព្រះអរហន្តទ្រង់ចានៅព្រះអត្ថកថាគឺវកាប៊ូលែរណាគ្រូ
អត្ថកថាពន្យល់នៅក្នុងប្រអប់របស់ព្រះអង្គហ្នឹងជាមួយបត្រៃបៃដកហ្នឹងតែម្ដងអត្ថកថានេះជាវិញ្ញាណគឺជាការពន្យល់មិនមែនជាវិញ្ញាណជាការពន្យល់នៅព្រះអស់របស់ព្រះអង្គតាមការដែលព្រះអង្គទ្រង់បានសម្ដែងព្រះរហន្តណាដេចាព្រះអថកថាណាគឺព្រះរហន្តនឹងសិតតែបដោតញាណរបស់ខ្លួនណាទៅក្នុងក្លងឃ្លានឹងនៅក្នុងរឿងនោះកាលព្រះអង្គគង់នៅកន្លែងមិនចាពន្យល់តាមគំនិតរបស់ខ្លួនឯណាកន្លែងនេះស្ដាប់ឲ្យបានណាអ្នកគ្រូគឺព្រះអង្គទ្រង់សម្ដែងខ្ជិញជាអ្នកណាមានបំណងយ៉ាងណាព្រះរហន្តណាពង្អោនទៅមើលបតីព្រះដ៏មានពុទ្ធិកាលនោះប្រុបហេតុប្រុបរឿងអ្វីដែលត្រូវកើតឡើងកាលនោះព្រះរហន្តសិតទៅបង្អោនទៅទាំងអស់អញ្ចឹងអ្នកដែលចាព្រះថាកថាណាបើសាមញ្ញធម្មតាទៅសេចេញបានដែរមិនបានទេនឹងគួរចាអញ្ចឹងបានយើងមកជួបនៅក្នុងពេលនេះយើងអត់រៀនអត់សូត្រអត់មើលទេគឺស្ដាយមហាសែនស្ដាយស្ដាយមហាសែនស្ដាយហើយយើងជួបពុទ្ធសាសនានេះយើងទៅមើលសភុមើលកម្ពីដេកាអេណាអេណៃផ្សេងពាក្យថាកថាហ្នឹងគឺស្ដាយណាស់ព្រះសង្ឃរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងជួយយានៈនឹងឯរឿងអីដែលខុសសិតតែមានញាណសំអាងទាំងអស់ហើយយើងរាល់ថ្ងៃយកមកទៅសេរាល់ថ្ងៃនឹងមានតែមានញាណអីហើយទៅសេឲ្យទៅបានឲ្យទៅត្រូវនឹងចង់ត្រូវបងហើយយើងទៅសង្ឃឹមអីកើតចឹងបានជាបត្រៃបៃដកនឹងអត្ថកថានេះគឺអស់យ៉ាងណាណាយើងអត់ដែលបានជួបនឹងព្រះរហន្តសោះយើងអត់បានជួបនឹងព្រះសម្មាសម្ពុទ្ធសោះតែយើងមានគំពីសិតតែចងក្រងទៅដោយព្រះរហន្តទាំងអស់នោះល្អហើយលោកចាណាហ្នឹងហើយអ្នកខ្លះ30 40ឆ្នាំមកគិតតែត្រឹមតែស្ដាប់អត់ដែលបានមើល
អីសោះទៅគួរស្ដាយទៅមែនទេហើយកំពីនឹងទៅងាយរួមអំពីណាហើយដល់ទៅធ្វើគ្រប់សពគ្រប់ហើយផែនដីញ័រទៅចាផែនដីញ័រដោយសារកាដែលចងក្រងកំពីទឹកត្រៃបីដកព្រះអដ្ឋកថាហើយក៏លំលើយទៅអញ្ចឹងក៏ពុទ្ធសាសនាអត់អាចផ្សាយទៅណាបានទេអ្នកគ្រូព្រោះវាជាភាសាសីហឡាអ្នកណានឹងអាចចេះបានយល់នឹងគឺត្រាំតែស្ដាប់ហ្នឹងមិនបានគាត់ថាសិក្សាវឌ្ឍនៈនៅក្នុងក្របអង្គទេត្រឹមតែមិនស្ដាប់តែគាត់មិនបានឈ្មោះថាសិក្សាវឌ្ឍនៈនៅក្នុងក្របអង្គទេគឺថាបើសិនគេស្ដាប់យកចិត្តទុកដាក់អាហ្នឹងវាដូចជាបានសិក្សាដែរណាតែបើស្ដាប់អត់មានបានយល់អីសោះទេវាដូចជាអត់ស្ដាប់ដែរឃើញស្ដាប់ទៅអត់ដឹងអីសោះស្ដាប់រាប់ឆ្នាំអត់យល់អីសោះវាដូចជាការអត់បានស្ដាប់ហ្នឹងហើយដល់តែដល់តែពុទ្ធសាសនាអត់ផ្សាយអញ្ចឹងដោយសារភាសាជាភាសាស្រីហៈស្រីហៈលៈអញ្ចឹងចឹងបានវិចិត្រដល់1000ឆ្នាំមិនដល់1000ទេគាត់ថាក៏ឈិតនឹងដល់1000ឆ្នាំក្រោយអំពីព្រះអង្គព្រះនិព្វានទៅបានមានព្រះពុទ្ធខោសាចានេះវិញមានព្រះពុទ្ធខោសាចាលោកនៅលោកនៅអយុធ្យានៃប្រទេសឥណ្ឌាអយុធ្យានេះគ្រូវានៅខាងក្រៅនៃប្រទេសឥណ្ឌាមកបែកខាងត្បូងហើយវាជិតនឹងកោះស្រីលង្កាព្រោះកោះស្រីលង្កាណាវានៅចុងវានៅចុងនៃប្រទេសឥណ្ឌាបែកខាងត្បូងណាឯលោកលោកនៅអយុធ្យានឹងបានលោកឃើញប្រយោជន៍នៃប្រអស់របស់ព្រះអង្គឯហ្នឹងបានជាលោកចេញពីអយុធ្យាបុរីហ្នឹងបានឆ្លងមកកោះស្រីលង្កាលោកមកប្រែទាំងបត្រៃបីដកហើយប្រែទាំងអដ្ឋកថាមកជាភាសាមគធៈវិញជាភាសាបាលីហ្នឹងយ៉ាណាខ្ញុំកាលដែរបានសភើមើលឃើញត្រង់ហ្នឹងថាអូយអូតាមបានមើលអីអីគាត់តែបានដឹងរឿងហ្នឹងអខំប្រឹងអថា
របស់នេះគឺជារបស់មិនងាយបានជួបសំដែងជាភាសាមេកធាប្រែពីភាសាសីហលៈមកជាភាសាមេកធាមេកធាតែអ្នកដែលទៅសេបត្រៃ3ដោះកោះសេឡង្ព្រះរហន្តនៅកោះសេឡង្កាលោកទៅសេជាភាសាសីហលៈភាសាសីហលៈដូចជាភាសាយុសាឬយសថ្ងៃនៅតែហៅភាសាសីហលៈដែរអញ្ចឹងវាមិនគឺណាអសរកវិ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 កហ្នឹងអសរពួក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 គណនានឹងគេសម្រាប់តែប្រជាជនគេប្រទេសគេហើយមានណាគេចេះទូតាហើយព្រះអង្គទ្រង់សម្ដែងភាសាមេកធាតុហ្នឹងណាគ្រូជាភាសាទូទៅសត្វនៅក្នុងភពគឺនិយាយជាភាសាមេកធាតុមិនមែនភាសានឹងជាភាសាឥណ្ឌាទេគឺព្រះអង្គសម្ដែងជាភាសាមេកធាតុហ្នឹងគឺជាភាសាដែលសັບរស់នៅក្នុងភពនិយាយភាសាណាស់ទាំងទេវតាទាំងនរកទាំងប្រែទាំងស្អីទាំងស្អីទាំងអស់មនុស្សយើងអីទាំងអស់គឺនិយាយជាភាសាមេកធាចឹងខ្ញុំកណាចេថាជាភាសាអន្តរភពមិនភាសាអន្តរជាតិទេភាសាអន្តរភពគឺភាសាប្រចាំភពនឹងកណ្ដាលហើយដល់តែពុទ្ធកោសាលោកទៅសេប្រែមកជាភាសាមេកធៈមកប្រែក៏ប្រត្រៃបិដកបានទាំងអស់ហើយក៏ចាប់ប្រែអដ្ឋកថាមកទៀតវិញដល់តែបានអស់ហើយនេះបានព្រះពុទ្ធឃោសាចារ្យណាជួយលោកប្រែមើលប្រែមើលប្រែមើលមិនចងចាំតែគ្រប់ហើយមិនមានការយល់ចឹងបានលោករៀបរៀងវិសុទ្ធិមគ្គជាគម្ពីរមួយទៀតដែលដកស្រេងចេញពីព្រះអដ្ឋកថាមកចែកទៅតាមសិលនិទេសសមាធិនិទេសនិងបញ្ញានិទេសតែទាំងអស់ហ្នឹងគឺដកចេញពីគម្ពីរព្រះអដ្ឋកថាហ្នឹងឯងគន់តែលោកចងក្រងជាសិលជាក្រមសិលក្រមសមាធិក្រមបញ្ញាតែប៉ុណ្ណឹងឯងទៅណាហើយព្រះពុទ្ធឃោសាចារ្យនេះលោកមិនដឹងជាសម័យនឹងលោកបានសម្រេចយ៉ាងណាយ៉ាងណាអត់មានបានថាជួបនៅត្រង់កន្លែងណាអីដឹងទេដល់វាអត់មានអ្នកណាដឹងណាអ្នកគ្រូណាគន្តែលោកគឺប្រែព្រះ
ត្រៃបិដកនិងព្រះអធកថាចេញអំពីភាសាសិហលៈមកជាភាសាមេកធិដល់ទៅលោកបានប្រែចេញអស់ទៅបានប្រទេសគ្រប់នៅក្នុងជំពូទ្វីបយើងណាមេកធិគេចេះច្រើនទេគ្រូភាសាបាលីចឹងបានគេទៅចំឡងជាភាសាបាលីនឹងមកហើយក៏គេមកតាមភាសារៀងរៀងខ្លួនមកណាណាគ្រូខ្មែរយើងក៏ប្រែពីបាលីដើមនឹងមកថៃគេប្រែចេញមកវៀតណាមចិនជប៉ុនអង់គ្លេសអេអាឡម៉ង់អីគេប្រែចេញអំពីបត្រៃបៃដកជាភាសាបាលីណាប្រចាំប្រទេសភាសារបស់គេរៀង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 ខ្លួនហើយអ្នកគ្រូអ្នកណាហ៊ានកែប្រែយ៉ាងណាមួយវាត្រូវខុសអាដើមយល់ទេអ្នកគ្រូប្រទេសណាហ៊ានទៅធ្វើបំលែងភាសាព្រះអង្គរបស់ព្រះអង្គឲ្យទៅជាដទេវាអត់មកត្រូវជាមួយនឹងប្រទេសគេដល់ដល់តែពីព្រោះប្រភពដើមគឺជាភាសាមគ្គធម៌អញ្ចឹងភាសានឹងបត្រៃបិដកអត់មានអ្នកណាអាចកំឡាយបានទេអ្នកគ្រូឃើញអត់អាចកំឡាយបានតែហ៊ានតែហ៊ានតែប្រលឹះបន្ថែមបន្ថយខុសពីកម្ពីដើមយល់ទេអ្នកគ្រូគឺយើងសិក្សារៀនសូត្រដោយទំនុកទុកចិត្តតែមែនតែហើយគ្រូអរពីតាមអ្នកប្រធានហ្នឹងមនុស្សទេវតាប្រែរូបអីស្ដាប់បានបាទស្ដាប់បានហើយឲ្យបានព្រះរហន្តចាំបាច់ប្រែមកពីតាទៅមកព្រោះព្រះរហន្តនៅប្រទេសស្រីលង្កាមិនមែនព្រះរហន្តនៅប្រទេសឥណ្ឌាណាហ្នឹងហើយសីហលៈពីព្រោះអីពីព្រោះនៅពេលដែលសម័យព្រះបាទធម្មាសោតែខ្ញុំលើករឿងថ្ងៃមុននោះគឺអ្នកគ្រូធ្វើសង្គាយានីលើកទី3ដោយមានព្រះមោគលីពុទ្ធតេជោធារជាប្រធានណាធ្វើរួចហើយហ្នឹងទៅបានព្រះមោគលីពុទ្ធទេសធេរៈនឹងបញ្ជូនទូតទូតពុទ្ធសាសនាផ្សាយអ្នកណាមកសវណ្ណភូមិអ្នកណាទៅកោះសីលង្កាអ្នកណាទៅខាងស្អីគុនធេរៈអ្នកណាទៅខាងណានោះទៅគឺព្រះមោគលីពុទ្ធសិទ្ធិធេរៈអំពីជូនទូតសិទ្ធិព្រះអរហន្តប្រកបទៅដោយរិទ្ធិមិនមែនធម្មតាធម្មតាទេណាលោកគ្រូពីព្រោះពុទ្ធសាសនានេះតម្រុំនឹងគេជឿណាប្រទាំងបទុះសម្បាលណាបើអត់មានរិទ្ធិទេអត់បានទេណាសិទ្ធិលោកមានរិទ្ធិដើម្បីធ្វើឲ្យគេទំនុកទុកចិត្តទៅលើសាសនារបស់ព្រះអង្គអវ៉ានរបស់ព្រះអង្គ
ចឹងណាអ្នកគ្រូនឹងខ្ញុំមើលស្រាវជ្រាវដែររយៈដែលខ្ញុំបានព្រះថាកថាខ្ញុំខំមើលទៅនឹងចេះតែចងចាំចងចាំអញ្ចឹងទៅនេះបតវិរៈណាអ្នកចាត់ចែងឲ្យហុកតផងអញ្ចឹងតាសាសនាចេញផ្សាយសាសនាមិនព្រះកណាសំពុទ្ធទេព្រះអង្គប្រតិពានទៅហើយវាមិនដឹងហ្នឹងបាននិយាយប្រាប់បើថាលោកបានធ្វើស្នាដៃដ៏ល្អអញ្ចឹងហ្នឹងណាគ្រូតែវាអត់មានអ្នកណាបញ្ជាក់ថាលោកបានសមសម្រាប់ស្អីហ្នឹងវាអត់អញ្ចឹងយើងក៏វាមិនហ៊ាននិយាយដែរអញ្ចឹងណាលោកចាស់វាគ្រាន់តែថាតាមស្មានតាមតែយើងស្មានទៅគាត់តែស្នាដៃរបស់លោកឧបការៈដល់ពុទ្ធសាសនាក្រៃលែងណាហ្នឹងហើយភាសាបាលីនិយាយមកភាសាបាលីនឹងហើយនឹងហើយអ្នកដោយខ្ញុំយល់ឃើញភាសានឹងឯងបានជាខ្ញុំថាឧទ្ទិសជូនញាតណាវាមានញាតសុខខ្មែរនៅកន្លែងប្រែតដែរប្រែតមានចែកជាខ្មែរដែរវៀតណាមអីមានចែកដែរទេអត់យល់សូម្បីតែយើងស្លាប់ពីមនុស្សមកកើតជាមនុស្សមានណាតន់ចេះនិយាយភាសាខ្មែរមែនទេគ្រូស្លាប់ពីមនុស្សមកកើតជាខ្មែរជាមនុស្សមកទៅនៅបេបបេបដដែលមែនយូអាចេះពីជាតិមុនមកនិយាយណាយល់នឹងលើកហេតុផលអញ្ចឹងកន្តែអ្នកណាចិត្តតោះអីនេះក៏ចិត្តតោះទៅខ្ញុំថាអីទេកន្តែខ្ញុំចំពោះខ្ញុំមើលទៅខ្ញុំយល់យ៉ាងហ្នឹងខ្ញុំប្រាប់អញ្ចឹងតើណាជឿណាជឿអត់ខ្វល់អីខ្ញុំគាត់ថាខ្ញុំដឹងមិនចេះប្រាប់ទៅណាគ្រូហ្នឹងហើយប្រាប់គ្នាទៅព្រោះគង់នឹងមានគេអ្នកខ្លះគេពិចារណាទៅគង់នឹងគេអាចដឹងបានហ្នឹងនេះខ្ញុំចង់លើកអំពីរឿងបត្រៃបៃដកដែលរាល់ថ្ងៃអ្នកខ្លះជួបចង់20ឆ្នាំហើយណាអ្នកគ្រូបត្រៃបៃដកតិចតែសួរថាបានមើលចុះតិចតែសួរថាបានមើលចុះអត់មានបានមើលអីទេទេអត់បានមើលអីទេតែបានតែបង្ហាញរូបរាងថាអ្នកកាន់ពុទ្ធសាសនាតែប៉ុន្តែឲ្យដឹងព្រះអង្គមិនក៏អត់ដឹងដែរដោយរបៀបដោយអាមេរិកាំងគេមកជួបខ្មែរនឹងគោវត្តចឹងហើយគេសួរថាគោវត្តហ្នឹងតាំងកើតមានតាំងពីឆ្នាំណាគាត់ដឹងណាគ្រូគាត់ដឹងណាហើយខ្មែរសោះហើយស្រុកគេគេដឹងគេអាមេរិកាំងដែលមានប្រទេសគេផងគេដឹង
ហ្នឹងហើយយើងខ្មែរផ្ទាល់គាត់ដឹងគាត់ដឹងហើយនៅប្រទេសខ្លួនឯងគេគាត់ដឹងវាដូចគ្នាអញ្ចឹងហ្នឹងហើយតែមនុស្សអត់ដឹងហើយវាដែលមានស្រឡាញ់ហើយដែលមានជាប់ចិត្តហើយគាត់អត់ដឹងហ្នឹងចឹងក៏ត្រៃបិដកហ្នឹងវាទៅដល់សុភាពអញ្ចឹងហើយអ្នកទាំងអស់ដែលមកសិក្សាទាំងអស់មិនថាខ្មែរយើងមិនថាថៃមិនថាវៀតណាមមិនថាប្រទេសណាដែរអ្នកគ្រូតែហ៊ានចោលប្រត្រៃបៃដកហើយមកគិតស្ដាប់តាមអ្នកនេះស្ដាប់តាមអ្នកនោះតាមអីចេះចុះអីណាតាមសំណាក់លទ្ធិអីណាផ្សេងៗអត់អត់អាចប្រតិបត្តិអីកើតទេអ្នកគ្រូចង់ថាអ្នកឯងសម្រេចអីក៏សម្រេចទៅព្រមតែច្បាប់នឹងបានព្រះបានចែងមកគឺគ្មានសម្រេចអីទេអ្នកគ្រូណែតែអត់យកគោលការណ៍ប្រអុសរបស់ព្រះអង្គដើម្បីស្ដាប់ដើម្បីយកមកអនុវត្តទេកុំឲ្យមកយកដល់ទេផ្សេងពីណាមកអះអាងថាបានសម្រេចអីព្រះអង្គទោះសំដែងមានទេអ្នកគ្រូណែមានទេវាក្រណថាអឺនាំគ្នាថាអញ្ចឹងសម្រេចទៅក៏សម្រេចដែរតែតែគឺគ្មានព្រះអង្គទ្រង់សំដែងហើយគឺថាមុននឹងព្រះអង្គប្រនិព្វានដោយអនុបាទិសេសនិព្វានណាចុងកតុយគេហ្នឹងគឺសុផតតនេះឯងប្រពៃជក់ក្រៅពុទ្ធសាសនាចូលមករួសាសួរព្រះដមេព្រះនន់មានឲ្យចូលអីថាព្រះអង្គទ្រង់អភិតហើយព្រះនន់អត់ឲ្យចូលទេណាប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដឹងណាលោកចាព្រះទ្រង់ដឹងចូលព្រះនន់មានតែដឹងអីប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដឹងនៅខាងក្រៅនោះណាព្រះណានអាចចូលទេសុផតៈប្រិទ្ធិជក់ណាបានព្រះតមេវភិមនីអនន្តអរិយបុគ្គលក៏តែលោកអមានញៀនអីដឹងមិនមិនហ្នឹងមានដឹងអីបានព្រះអង្គនីអនន្តអោយសុផតៈព្រះពេជ្រនឹងបានឱកាសចូលមកហើយនឹងសាកសួរដល់តថាគតហើយតថាគតនឹងសំដែងព្រះអង្គសិតតែឃើញនៅពេលដែលព្រះអង្គសំដែងអ្នកសម្រេចគេរាប់ម៉ឺនរាប់ម៉ឺនបានជាត្រូវការអោយសុផតៈនឹងចូលនឹងចូលមកសាកសួរសាកសួរព្រះអង្គសំដែងមែនទេគ្រូហើយសំដែងដល់ព្រះធម៌អ្នកណាស្រាប់ខ្លះ
សិទ្ធិមនុស្សហើយសិទ្ធិទេវតាសម្រាប់សិទ្ធិរាប់ម៉ឺនរាប់កោដហើយមិនឲ្យចូលមិនបាត់បង់សម្បត្តិលោកុត្តរៈរបស់អ្នកនោះមែនទេហ្នឹងបាត់បង់ចឹងបានឲ្យសុផតតៈចូលមកណាផតតៈលើកសាកសួរពីរឿងគ្រូនេះពីរឿងគ្រូនោះអឺមនីសុផតតៈអីបញ្ហារបស់អ្នកឯងលើកទុកសិនទៅនេះមកនិយាយអំពីសមណៈនៅក្នុងសាសនាតថាគតណាបានជាព្រះអង្គទ្រង់សម្ដែងសមណៈនៅក្នុងធម្មវិន័យនេះមាន4ពួកវាមាន4ពួក4ពួកដឹងហើយឬយ៉ាងណាគឺសោតាបណ្ឌបុគ្គលសកតិគេមិបុគ្គលអនាគេមិបុគ្គលហើយនឹងព្រះអរហន្តប្រកបមានតែក្នុងសាសនាណាដែលមានអរិយមគ្គប្រកបទៅអង្គ5ប្រការវិញគ្រូមើលសិទ្ធិរូបមន្តអញ្ចឹងហេតុហើយតែយើងតែនិយាយប្រាប់ទីនឹងយ៉ាងម៉េចបានមាននៅក្នុងសាសនាណាសាសនានោះគឺមានអរិយមគ្គប្រកបដោយអង្គ8ប្រការគឺនិយាយខ្លួនចាអញ្ចឹងអរិយមគ្គប្រកបដោយអង្គ8ប្រការនេះគឺជាហេតុគឺជាហេតុធ្វើឲ្យផលបុណ្យនឹងសម្រេចជាអរិយបុគ្គលមែនទេមែនទេអីអរិយមគ្គប្រកបអង្គ3ប្រការគឺការចម្រើននៅវិបស្សនាហីហើយដល់តើបញ្ញាបញ្យលរឿងវិបស្សនាអត់ព្រមទទួលអត់ព្រមធ្វើហើយចង់តែបានអរិយបុគ្គលហើយមិនចង់មិនកើតបើនិយាយអំពីរឿងវិបស្សនាអរវល់សោះប៉ុន្តែបើរឿងដើរទៅឆ្ងាយឆ្ងាយហែទៅឆ្ងាយឆ្ងាយហីស្ដាប់ផ្លាប់ប្រេះហើយលោកអើយចង់ល្មិចក៏ដល់ក៏ទៅដែរណាអស់លុយអស់កាក់អីក៏ទៅដែរតែដល់តែការចម្រើននៅវិបស្សនាអត់រវល់ពេញវាទៅជារឿងវាទៅជារឿងវាមិនសំខាន់ទៅវិញវាមិនសំខាន់ទៅស្ថាប័ននេះលោកយ៉ាណែយើងខៃសិក្ដីទៅវានឹងឯងហើយគេដេតទៅវាមានប៉ះវាមានពើវាមានពើវាមានអ៊ីចឹងទៅគេនៅខឹងនៅខ្លាំងឡើងខ្លាំងឡើងទៅទៅខឹងក៏ខឹងទៅមិនបាបយកអី
ខ្ញុំរដ្ឋនីសំដែងទៅព្រះអង្គរបស់ព្រះអង្គនឹងសតព្យាករអីគឺថ្ងៃក្រោយមកភិក្ខុដែលជាអលេខជីនៅក្នុងក្រុងតែភិក្ខុដែលជាលក្ខជីខ្វះបាក់គ្នាបាក់លុះទៅនៅក្នុងព្រៃដាច់មាត់ញោអត់គ្នាណាស្គាល់ទេគ្នាណាស្គាល់ទេហើយព្រះអង្គព្យាករតាំងពីព្រះបាទបសេនទីកសលនៅអនាគតកាលទៅវិខុអលជីដែរពេញទាំងក្រុងនៅពេញទាំងក្រុងតែដែលវិខុខ្វះបាបខ្លាចបាបនឹងមាននៅទេនៅអត់ទៅចូលអត់ចុះទេគ្រូហើយក៏អត់មានអ្នកណាស្គាល់ដែរនោះអត់មានអ្នកណាស្គាល់អត់មានអ្នកណាអីទេលេមលហាមលេមលហាមតាមតាមជាដែនតាមស្រុកតាមជនបទនឹងឯងទៅទៅណាមកមកផ្អើលមកឈូឆោទៅជាមួយនឹងភិក្ខុដែលនៅក្នុងក្រុងហ្នឹងនឹងព្រះអង្គទ្រង់សម្ដែងហើយណាខ្ញុំរតនីប៉ុណ្ណឹងស្ដាប់បាននេះអ្នកគ្រូខ្ញុំចេះតែនឹកឃើញខ្ញុំចេះជំរាបទៅព្រោះអ្នកគ្រូដាវីទឹកចូលក្រោយនេះចឹងការស្រាវជ្រាវរបស់អ្នកគ្រូអាចលឿនបានទេចឹងបានជាកន្លែងណាចំណុចចំណុចខ្ញុំចេះតែសម្ដែងសម្ដែងសម្ដែងទៅដើម្បីឲ្យចាប់បានព្រោះទៅរកកពីណាមើលអ្នកគ្រូអ្នកគ្រូទៅទឹកស្រាវជ្រាវណាចេញដោយយើងចំណាស់ចំណាស់នឹងដឹងហើយបើអ្នកគ្រូចូលសិក្សាតំណាលដែលអ្នកគ្រូអញ្ជើញខ្ញុំទៅសំដែងធម៌ម្ដងនៅវត្តពោវាលណាគ្រូតើនឹងអ្នកគ្រូជាប្រធាននៅអង្គការប៉ាត់ហ៎ប៉ាត់ប៉ាត់អីប៉ាត់ប៉ាត់តាប៉ាត់បាទនឹងខ្ញុំទៅសំដែងម្ដងនៅវត្តពោវាលបើអ្នកគ្រូចាប់រៀនតាំងពីនឹងមកមកដល់ឥឡូវហ្នឹងគឺដល់ហើយអ្នកគ្រូណាប៉ុន្តែយើងវាជាប់ការងារអ្នកគ្រូណាណាហើយកាលដែលទៅសំដែងនៅក្នុងអង្គការអ្នកគ្រូកាលនោះហ្នឹងក៏ស្រាវជ្រាវកំតាន់បានច្បាស់លាស់ដែរណាគ្រូណាពីព្រោះបត្រៃបីដកកងខ្លួនមិនសូវដែរបានអត្ថកថាក៏មិនសូវដែរមានចឹងទៅខំទេទៅខំប្រឹងស្រាវជ្រាវអីអីចឹងទៅចេះប្រមាណក៏ទៅសំដែងប្រពន្ធនឹងតាតាណាណឹងប៉ុណ្ណឹងស្រាប់បានដែរអត់ណែតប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 
ញ្ហាទឹកភ្នែកអូកប្បៈហ្នឹងហើយកប្បៈហ្នឹងក៏ដូចជាប្រើជាមួយនឹងទិដ្ឋិហ្នឹងហើយតណ្ណាទិដ្ឋិនៃនឹងយើងបល័យយើងមិនសូវចេះចឹងទៅយើងពិបាកប្រែយើងបាក់ប្រែណាស់យើងថាជាបច្ច័យក៏បានឬយើងថាជាហេតុនឹងក៏បាននឹងតាមដែលខ្ញុំមើលក្នុងជញ្ជាំងនេះនឹងក៏តែដែលបានចាប់ចំណុចពាក្យនឹងឯងព្រោះវាអត់សូវប្រើវាអត់សូវប្រើចឹងទៅក៏អត់សូវចាប់អារម្មណ៍បាទបាទនឹងតាមប្រយោគដែលព្រះអង្គទ្រង់សម្ដែងនឹងចឹងនឹងរាល់ថ្ងៃចាននៅយកព្រលីសាមញ្ញសាមញ្ញយោមសួរបច្ចៈគ្នាដើម្បីឲ្យលះយល់ពាក្យខ្លះតែផ្លែកយោមកយើងអត់ស្ូវដែរប្រើវាបានតែទៅមិននិយាយណាស់អរិយមិត្តជាហេតុអរិយមិត្តជាហេតុដោយតែបានវឹកហាត់បើអត់បានវឹកហាត់ទៅអត់ដឹងថាអរិយមិត្តជាហេតុឬយ៉ាងមិនបាច់រឿងនឹងគឺក្នុងអរិយសច្ចធម៌ហ្នឹងបងចាក្នុងអរិយសច្ចធម៌ហ្នឹងឲ្យតែចម្រើនវិបស្សនាតើអាចដឹងមួយមួយមួយបានត្រឹមតែនេះជាទុក្ខអីណាដឹងបាននេះជាហេតុនាំឲ្យតាទុក្ខហ្នឹងដឹងបានយល់ទេចាដឹងមួយមួយមួយពីរពីរអីហ្នឹងដឹងបានតែឲ្យដឹងទាំង4ព្រមគ្នាដឹងបានទេតលឋៈលោកតរៈបានដឹងបានតែបើលោកិយាអាចដឹងបានណាបងចាថានេះជាទុក្ខនេះជាហេតុនាំឲ្យកើតទុក្ខហើយនឹងដឹងបានថាការដែលព្រោះព្រឹកជាលោកកិយៈជាហេតុនេះដឹងថាអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងប្រកបជាមានផលនឹងធ្វើឲ្យជាច្បាស់នៅព្រះនិព្វានតែដោយការអនុមានណាលោកចា៎ដោយការអនុមានឬក៏ដោយញៀននៅក្នុងសន្តិបត្តិញៀននៅក្នុងសន្តិបត្តិនេះគឺតាមលោកខ្ញុំកណាយោនៃមកឧទាហរណ៍មកថាដូចជាយើងនៅក្នុងភ្លើងក្នុងរង្វង់នៃភ្លើងបាត់ជុំវិញតើយើងកំពុងតែក្តៅមែនទេលោកគ្រូតែញៀននៅក្នុងសន្តិបត្តិណាអ្នកដែលកំពុងតែក្តៅហ្នឹងបានដឹងថាផុតពីភ្លើងត្រជាយល់ទេក
ុន្តែខ្លួនកំពុងនៅក្នុងផ្លូវតែបានដឹងថាឲ្យផុតអំពីរង្វង់ផ្លូវហ្នឹងប្រកបជាមានភាពត្រត្រជាវាដឹងអញ្ចឹងដឹងខ្លួនឯងអញ្ចឹងដោយសារវាមានក្តៅកំពុងតែប្រាគាត់ដែលនៅក្នុងជុំវិញផ្លើងនេះវាធ្វើឲ្យយើងដឹងថាផុតអំពីរង្វង់ផ្លើងហ្នឹងប្រកបជាត្រត្រជាយល់ទេចាយ៉ាងណាវិបស្សនាបានដឹងថាទុក្ខនេះឯងប្រកបជាមានពិតហេតុដែលនាំឲ្យកើតទុក្ខនឹងប្រកបជាមានអញ្ចឹងខ្លួនយើងក៏កំពុងតែជាទុក្ខហ្នឹងមែនទេលោកចាណាតែបានដឹងថាអ្វីដែលផុតអំពីទុក្ខនឹងហេតុនាំឲ្យកើតទុក្ខប្រកបជាសុខយល់ទេចានេះអាការដែលដឹងអញ្ចឹងគេហៅការដឹងក្នុងសន្តិបុរដោយអនុមានអញ្ចឹងណាប៉ុន្តែសួរថាផុតចាកទុកនៅខាងនៅទេក៏ប៉ុន្តែវាមានអាការដឹងអញ្ចឹងណាវាមានអាសេចក្តីដឹងខ្លួនតែពិតប្រាកដហ្មងគឺថាឲ្យតែផុតពីអាទុកផុតពីហេតុនាំឲ្យកើតទុកគឺជាសុខពិតប្រាកដអញ្ចឹងបានជាកម្លាំងវិបស្សនាហ្នឹងវារុញច្រានរហូតដល់អនុឡោមហ្នឹងយល់ទេអញ្ចឹងអនុឡោមប្រមូលចំណេះចេះដឹងដែលបានមកអំពីការប្រតិបត្តិនៅវិបស្សនាណាប្រមូលមកប្រជុំក្នុងអនុឡោមញ្ញាណាដើម្បីឧបការៈញ៉ាំងឲ្យកោត្រពូកាលាហ៊ានស្ទុះចេះយល់ហើយបើអត់មានចម្រើនវិបស្សនាអីក៏មកហ៊ានអីគ្មានទេមានអីហ៊ានទេងួនបន្តលើមកប្រតិបត្តិបានវាអាចហ៊ានទៅបានទៅត្រឹមទីជើងចេះធ្វើបន់ធ្វើទានអីហ្នឹងមិនហ៊ានទេតែមករកកោតពូអីណាទេអត់ទៅរួចទេព្រោះវាអត់ដឹងច្បាស់ណាគ្រូអញ្ចឹងវានៅតែក្នុងសេចក្តីសង្ស័យស្ទាក់ស្ទើរតែរហូតសុខឬក៏មិនសុខអីណោះហ្នឹងផុតឬក៏មិនផុតអីណោះវានៅតែស្ទាក់ស្ទើរយ៉ាងហ្នឹងរហូតយល់ទេលោកចាអញ្ចឹងនៅក្នុងវិធានបទហ្នឹងលងានេះហ្នឹងខ្ញុំចង់និយាយជម្រាបប្រាប់ដូចជាអ្នកគ្រូដាវីជាដើមហ្នឹងចង់ថាបត្រៃបីដកនឹងអត្ថកថានេះសំខាន់ណាស់លោកគ្រូគឺបើយើងមិនបានមើលយើងមិនបានអានយើងបានសិក្សាទៀតនឹងចំពោះខ្ញុំណាគ្រូគូស្ដាយមែនទេអ្នកគ្រូហើយយើងទៅយកពេលវេលាហោះតែណែនតិចហើរតែនោះតិចទៅណែនតិចទៅនោះតិចចោលអត់ប្រយោជន៍អត់បានមកមើលបត្រៃបីដកអត់បានមកមើលព្រះថកថាអីគួរឲ្យស្ដាយគ្រូសួរស្ដាយនឹងជម្រាបដល់អ្នកគ្រូណ
ព្រោះអ្នកគ្រូលោកមានចំណេះចេះដឹងគ្រប់គ្រាន់តែឥឡូវលោកចូលមកក្នុងពុទ្ធសាសនានេះការស្រាវជ្រាវយើងមិនអាចស្រាវជ្រាវតាន់ដូចដែលគេរៀនពីមុនហ្នឹងវាមិនតាន់ណាអ្នកគ្រូចឹងបានជាដឹងអ្វីហ្នឹងចេះតែជំរាបឲ្យអ្នកគ្រូស្ដាប់បានណាណាអញ្ចឹងមានបញ្ញាមានខុសទេខុសដែលយើងនិកិតណេះទេរឿងព្រះមហាមោគ្គលានៅលោកជាព្រះរហន្តហ្នឹងមិនខុសទេខុសយើងអ្នកមើលដែលយើងគិតវាមិនដល់ទេខ្ញុំឯងគឺព្រះអង្គទ្រង់សម្ដែងនឹងទូយ៉ាងដូចព្រះអង្គទ្រង់សម្ដែងមកថាមនុស្សទាំងឡាយដោយច្រើនកាលបើត្រូវសេចក្តីភ័យអន្តរាយគ្រោះសង្កត់ហើយណែតែងតែខ្លះយកភ្នំជាទីពឹងយកព្រៃជាទីពឹងយកដើមឈើជាទីពឹងយកចែកដីជាទីពឹងនឹងពេលដែលភ័យគ្រោះសង្កត់ណាហើយព្រះអង្គទ្រង់សម្ដែងថាទីពឹងបែបនេះមិនមែនជាទីពឹងដ៏អត់ហោដ៏ខ្សែមទេមិនយ៉ាងមិនមែនជាទីពឹងដ៏អត់ដំទេបុគ្គលអាស្រ័យនៅទីពឹងនេះហើយមិនរួចផុតចាកទុកទាំងពួងបានទេឃើញទេហើយយើងអត់យល់យើងអត់យល់នៅក្នុងព្រះអង្គរបស់ព្រះអង្គតាមតែព្រះអង្គបង្ហាញច្បាស់លាស់ហើយតាំងពីចា
យល់ព្រោះយ៉ាងណាណាបាទព្រះអង្គទ្រង់សម្ដែងលុះត្រាតែវិញលុះត្រាតែបុគ្គលណាយកពុទ្ធជាទីពេញយកពធជាទីពេញយកប្រសង់ជាទីពេញហើយឃើញនៅអរិយសច្ចៈធទាំង4ដោយបញ្ញាដ៏ប្រពៃចំពោះខ្លួនឯងឃើញទេព្រះអង្គប្រើពាក្យដល់ពុទ្ធធម៌ប្រសង់ណាតែពុទ្ធដល់ពុទ្ធធម៌ប្រសង់ណាដើម្បីមកឃើញអរិយសច្ចៈធទាំង4ណាគាត់យ៉ាតែយើងអ្នកមើលយើងអត់គិតយើងអ្នកមើលយើងអត់គិតឃើញទេដល់ពុទ្ធពធប្រសង់ហើយឃើញនៅអរិយសច្ចៈធម៌ទាំង4ដោយបញ្ញាដ៏ប្រពៃដោយខ្លួនឯងនេះឯងជាទីពឹងដ៏ខ្សែនេះឯងជាទីពឹងដ៏អត់ដំបុគ្គលអាស្រ័យទីពឹងបែបនេះឯងរមែងរួចផុតចាកទុកទាំងពួងបានអញ្ចឹងវាខប់អត់នៅក្នុងនឹងណាគាត់ចាយល់លើគាត់ចាគាត់តែយើងអត់ដឹងអូត្រឹមទៅដល់ពុទ្ធពធវសង្ឃប៉ុណ្ណឹងណារួចផុតណាចាកទុកយើងទៅចឹងវិញនេះគ្រូយើងអត់ផ្ទៀងផ្ទាត់ជាមួយនឹងព្រះអង្គរបស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងហើយឯងយល់ទេនេះគ្រូណាស់ទេសម្ដែងអំពីអ្នកធ្វើនេះធ្វើនោះអីទៅកើតសុគតិកើតទេវតាឯងយើងអត់ដឹងយើងអត់ដឹងអើព្រះពុទ្ធសាសនានេះច្រើនតែសម្ដែងអ្នកដែលទៅកាន់ទេវតាក្នុងភាពជាអរិយបុគ្គលយើងអត់ដឹងទេមិនអ្នកទៅទេវតាមកសុបាយអីរងថ្ងៃហ្នឹងទេយល់ទេយ៉ានេះបើជាព្រះអរិយបុគ្គលគឺទៅសុបាយយល់ទេយ៉ាតែបើជាបឋមជនវិញគឺព្រះអង្គចាស់ណាស់ប្រើពាក្យនឹងវិលត្រឡប់មកកាន់ទុគតិវិញក៏ប៉ុន្តែយើងវាអត់ភ័យវាអត់ខ្លាចវាអត់ស្លុតនឹងប្រអស់របស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងអញ្ចឹងណាសមាលីលោតបានទៅទេវតាណាអញមុខក៏ធ្វើអញ្ចឹងទៅទេវតាស្លាប់ព្រះហើយយើងស្ដាប់ព្រះអង្គរបស់ព្រះអង្គណោះដែលព្រះអង្គសាសួរវិខលអងធូលីមហាពុទ្ធពីនិងលអងធូលីនៅនឹងព្រះនខារបស់ព្រះអង្គយល់ឃើញណាច្រើនជាងមហាពុទ្ធពីហើយធូលីដែលជាប់នឹងព្រះនខារបស់ព្រះអង្គវាតិចតួចណាស់បើប្រៀបធៀបនឹងល្អងធូលីមហាប្រតិភិមែនទេគ្រូ
បានព្រះអង្គទ្រង់សម្ដែងមនុស្សដែលស្លាប់ទៅកើតជាមនុស្សវិញវាទឹកដូចល្អងទូលីនៅជាប់នឹងព្រះនខារបស់ព្រះអង្គយើងមិនគិតរឿងព្រះអង្គរបស់ព្រះអង្គកន្លែងនឹងតើតែចំពោះមនុស្សស្លាប់ពីមនុស្សទៅកើតជាសត្វទេវឆានខ្លះកើតប្រែតខ្លះកើតជានរកខ្លះច្រើនដូចជាល្អងទូលីនៃមហាប្រតិពីទាំងមូលមិនក៏យើងមិនយល់ព្រះអង្គរបស់ព្រះអង្គមកគិតឡើយដែរយល់ទេក៏ចាណឹងគឺទៅកន្លែងណាឆ្លងកន្លែងនឹងទៅអត់មានគិតយល់ព្រះអង្គរបស់ព្រះអង្គដល់ទេមកព្រៀបធៀបមកពិចារណាតើវាយ៉ាងម៉េចអត់ទេអ្នកគ្រូណាយូរទៅដល់ព្រោះខ្លាំងភ្លើងពេកទៅទៅឃើញចែកដីនៅឥណ្ឌាផុតអបាយភូមិអ្នកគ្រូទៅប្រកាសថាផុតអបាយភូមិហើយមើលរឿងអីណាព្រោះបញ្ចោបញ្ចាយបញ្ចើអ្នកដែលអត់រៀនអត់សូត្រអត់ចេះដឹងគ្នាចេះតែជឿឯណាលោកគ្រូតែបើគេរៀនតាមត្រូវវិញគេជឿទេគេមិនជឿទេណាអញ្ចឹងបានរឿងនេះអ្នកគ្រូព្រះដ៏មានប្រភពព្រះអង្គទ្រង់សម្ដែងថាអេតัญចធម្មោអ្នកជារៀងឧបេតសន្តោហៈវេសัพភិបវេតយន្តៃតេចំណែកឯធររបស់សប្បុរសវិញគឺជាធរដែលមិនចាស់ក្រមគ្រាសិកឯធរសប្បុរសដែលមិនចាស់ក្រមគ្រានឹងសំដៅលើអីព្រះនិព្វានណ៎អ្នកគ្រូបន្តិចទួយព្រះអធិកថាបើសិនព្រះអធិកថាអបជាយើងអត់ដឹងថាម៉េចដែរណ៎គ្រូគន្តែព្រះអធិកលោកបយល់ថាព្រះដ៏មានប្រភពសំដែងបដោតទៅលើព្រះនិព្វានដែលមិនចាស់ក្រមគ្រាព្រោះព្រះនិព្វាននេះជាធម៌មួយឧត្តមក្រៃលែងជាងបរមត្តធម៌ទាំងឡាយអ្នកគ្រូគឺខ្ពង់ខ្ពស់ណាស់យល់គឺព្រះនិព្វានណាគឺក្រៃលែងណាស់អ្នកគ្រូតែការដែលយើងនាំមកនិយាយអំពីរឿងព្រះនិព្វាននេះជាធម៌មិនចាស់ក្រមគ្រានេះព្រះអង្គទ្រង់សម្ដែងថាសប្បុរសតែងនិយាយឲ្យសប្បុរសផងគ្នាដឹងបានពាក្យនឹងគឺល្អណាស់អ្នកគ្រូបានទៅនិយាយជាមួយនឹងសប្បុរសដូចគ្នាទេទៅនិយាយជាមួយនឹងអ្នកដែលមិនមែនជាសប្បុរសអត់ចូលហេតុទេអ្នកគ្រូយល់អញ្ចឹងបានជាប្រងដោយហាក់ដូចជាហាមអញ្ចឹងតើសប្បុរសរមែងនិយាយឲ្យសប្បុរសផងគ្នាដឹងបានទេទៅនិយាយជាមួយនឹងអសប្បុរសអីហ្នឹងទៅអត់ចូលទេអ្នកគ្រូយល់វា
ព្រះអស់របស់ព្រះអង្គជំរឿនណាស្ដាប់ទៅគឺថាមុតរហូតដល់ខួរក្នុងឆ្អឹងនោះតាមនៃដែលព្រះអង្គទ្រង់សំដែងណាហើយយើងចេះតែខំនាំលើកយកមកប្រាប់គ្នាហើយដឹងពេលវេលានេះឯងដែលជាពេលវេលាដែលយើងត្រូវខំប្រឹងប្រឹងប្រៃសវាបតិញនោះមិនជាពេលវេលាមកអង្គុយសបាយទេហ្នឹងមិនមែនជាពេលវេលាមកសបាយទេនៅក្នុងវត្តអសង្សារនេះនោះនោះហ្នឹងព្រោះជាពេលវេលាដែលមានផ្លូវរបស់ព្រះអង្គចេញពីកន្លែងគ្រោះថ្នាក់ទៅកាន់បរមសុខបើអត់ផ្លូវយើងវាមិននិយាយទេណាគ្រូប៉ុន្តែនេះមានផ្លូវហ្នឹងហើយខំប្រឹងប្រែងប្រយ័ត្នប្រយល់រឿងព្រះនិព្វានជំរងចម្រាស់រឿងព្រះនិព្វានខំប្រឹងប្រែងប្រយល់រឿងអរិយមគ្គប្រកបអង្គ8ជំរងចម្រាស់អរិយមគ្គប្រកបអង្គ8ហ្នឹងវាអញ្ចឹងណាចឹងយល់បានទេគឺចាយល់បានតែគឺស្រាប់បានទេគេអញ្ចឹងរឿងបត្រៃបៃដកនឹងអធិកថានេះជារឿងសំខាន់ណាស់អ្នកព្រោះត្រូវតែសង្វាតមើលបានយើងដឹងច្បាស់ល្អបើសិនជាយើងមិនពឹងទៅលើអវាទរបស់ព្រះអង្គទេទៅពឹងទៅលើអើវៃដល់ទេពីព្រះអស់របស់ព្រះអង្គដឹងឯណានៃទេអ្នកគ្រូបាទបាទណែអញ្ចឹងព្រះអស់របស់ព្រះអង្គនេះយើងត្រូវសិក្សាឲ្យរៀនសូត្រឲ្យមែនតើនឹងប្រពន្ធនឹងហើយនៅសល់ចុងក្រោយនេះខ្ញុំគិតអរតនីពសោតមួយដើម្បីថ្ងៃស្អែកថ្ងៃស្អែកយើងធ្វើសាកឆាណាគ្រូថ្ងៃសៅរ៍ណែពិសោធន៍នឹងព្រះអង្គទ្រង់សម្ដែងអំពីរឿងសម្ដែងតថមាន២ណាគ្រូសម្ដែងតថមិនបរិសុទ្ធនិងសម្ដែងតថបរិសុទ្ធណាការសម្ដែងនៅតថមិនមែនចេះតែសម្ដែងទេណាវាមានសម្ដែងតថមិនបរិសុទ្ធហើយវាមានការសម្ដែងពធបរិសុទ្ធណានេះគ្រូវងអានឹងខ្ញុំចង់លើកអំពីបានជាលោកប្អូនដែលលោកអញ្ជើញមកពីភ្នំពេញណាលោកបានពោលថាបុគ្គលឯណាមួយហ៊ានពោលថាការរៀននៅព្រះបរិយត្តិធម៌នេះមិនរួចផុតចាកទុកបានទេហ្នឹងហ្នឹងណា
ណាគឺជាមហាចៅដ៏យ៉ាងក្រៃលែងជាងចៅដ៏តៃដ៏តៃទៀតណាណាហើយលោកហើយលោកថាខ្លួនឃ្លៀននឹងនៅអសម្មោហៈវិណោតិនីខ្ញុំណាខ្ញុំអរយតអត់តាន់ឃើញបែករួមតាន់ឃើញក៏ម្ដងហើយមកប្រាប់រើនឲ្យជួយរួតឯរើនោះក៏គ្នារួមតាន់ឃើញតែខ្លួនឃ្លៀនហ្នឹងណាគ្រូអានឹងរួមតាន់ឃើញទេនៅសម្មោហៈវិណោទិនីនេះគឺជាកំពីព្រះអថកថាវិភាងអថកថាហ្នឹងណាអថកថាវិភាងក្នុងបត្រៃបិដកណាហើយអថកថាហ្នឹងដាក់មានឈ្មោះថាអសម្មោហៈវិណោទិនីវិភាងយើងហើយជាចិត្ត70ប្រមាណឯងខ្ញុំវាលេខតើដូចជា8វាចេញពីធម្មសង្កណីទៅចូលវិភាងទៅណាអើនឹងឯនៅក្នុងសម្មោហៈវិណោទិនីជាព្រះអថកថាវិភាងក្នុងបតីវិដកទៅលេងចឹងណាចឹងខ្ញុំលើកអំពីរឿងអ្នកដែលសំដែងព្រះធម៌មាន2ណាគ្រូព្រះអង្គទ្រង់សំដែងបរិសុទ្ធនិងមិនបរិសុទ្ធព្រះថាបិដកយើងភាគ32សង្យុត្តនិកាយសង្យុត្តនិកាយនិទានវគ្គសង្យុត្តនិកាយនិទានវគ្គនៅក្នុងកសបសង្យុត្តបត្រៃបិដកយើង32ទំព័រ122បាទណ៎ណាយើងមើលទៅឃើញហើយព្រះអង្គសម្ដែងណ៎ណែខ្ញុំមើលសេចក្តីនឹងចន្តែមានមានពេលពញយល់អីក្បោះក្បាយអីទេប៉ុន្តែមើលឲ្យសិនទៅយើងគិតហើយចាំស្អែកយើងមកជួបគ្នាយើងនឹងសាកសួរទៅកាលនោះព្រះអង្គគង់នៅក្រមសាវត្ថីប្រសូតហ្នឹងណាព្រះអង្គគង់នៅក្នុងក្រមសាវត្ថីនៅក្នុងក្រមរាជគ្រីហ្នឹងអើក្រមសាវត្ថីនៅដែនកោសលហ្នឹងអើបានព្រះអង្គទ្រង់សម្ដែងថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយសំកល់ហេតុនោះដូចម្ដេចធម្មទេសនារបស់បុគ្គលបែបណាដែលមិនបរិសុទ្ធធម្មទេសនារបស់បុគ្គលបែបណាដែលបរិសុទ្ធ
ល្អទេគូចឹងណាគូស្ដាប់ហ្នឹងណាគូស្ដាប់ណាតែធម្មទេសនារបស់បុគ្គលណាដែលមិនបរិសុទ្ធធម្មទេសនារបស់បុគ្គលណាដែលបរិសុទ្ធអញ្ចឹងបានតែការសំដែងនៅវធនេះវាមិនមែនចេះតែមិនចេះតែស្ដាប់ស្ដាប់ស្ដាប់ឲ្យទៅលឺសូធរដឹងក៏វាស្ដាប់ជួនកាលវាអត់បរិសុទ្ធណាអ្នកគ្រូឬរឿងព្រះបរិយត្តិធរដែលជាពាក្យព្រៀងប្រដៅរបស់ព្រះអង្គបរិសុទ្ធដែរអនុ 100% ហើយខាងដើមហ្នឹងលោកចាយល់ទេចាតែដែលយើងយួរប្រអស់របស់ព្រះអង្គមកសំដែងនេះវាអាចចេញទៅបរិសុទ្ធនិងមិនបរិសុទ្ធដល់តនេះអ្នកគ្រូតែចំពោះរឿងព្រះអង្គស្វខតោភិកវតាធម្មោឃើញទេធដែលព្រះអង្គទ្រង់បានសំដែងគឺថាដោយប្រពេយ៍ឯងគឺត្រឹមត្រូវ 100% ហើយគ្មានអ្នកណាទៅហ៊ានថាល្មិចល្មិចអត់បានទេមែនទេតែដល់តែយើងអរតនីព្រះអង្គយកមកសំដែងមិនបរិសុទ្ធទេណាអ្នកគ្រូវាចេញមិនបរិសុទ្ធនឹងបរិសុទ្ធយល់ទេអ្នកគ្រូហើយយើងយកមករៀនក៏ដូចគ្នារៀនដោយល្អនិងរៀនមិនល្អយើងរៀនព្រះបរិយត្តិធម៌ព្រះបរិយត្តិធម៌របស់ព្រះអង្គនោះវាល្អណាស់ហើយក៏តែយើងនិយមមករៀនមិនរៀនល្អសុទ្ធទេវារៀនមិនល្អនឹងរៀនដោយល្អយល់ទេកូនចាណាណែបានវិខុទាំងឡាយបងពេលព្រះអង្គដល់ចម្រើនហើយធម៌ទាំងឡាយរបស់ពួកខ្ញុំព្រះអង្គសឹងមានព្រះដែលមានភិក្ខុឫគាត់ភិក្ខុហ៊ានឆ្លើយណាគ្រូអញ្ចឹងទុកនៅលើព្រះដ៏មានព្រះភិក្ខុព្រះអង្គជាឫគាត់ព្រះដ៏មានព្រះភិក្ខុជាអ្នកណែនាំមានព្រះដ៏មានព្រះភិក្ខុជាទីពឹងអាស្រាយពីខោហ៊ានឆ្លើយឯណាណាអញ្ចឹងក៏រតនាព្រះអង្គតសុំឲ្យព្រះអង្គទ្រង់សំដែងនៅភាសិតនោះឲ្យទៀនកាលបើព្រះដែលមានពភៈសំដែងហើយពពួកយើងខ្ញុំនឹងចងចាំតុនេះពីខោដែលគេស្ដាប់ធម៌របស់ព្រះអង្គពីមុនអញ្ចឹងណាគ្រូយើងស្ដាប់ចោលមិនស្ដាប់តុទេស្ដាប់ហើយចោលស្ដាប់ហើយចោលតែពីខោដែលពីមុនដែលគេស្ដាប់ព្រះអង្គគេស្ដាប់ហើយគេចងចាំតុហ្នឹងហើយតាមឯកតាមតុប្រតិបត្តិទៅក៏ដែលបានចងចាំតុហ្នឹងហើយហ្នឹងហើយក៏ព្រះអង្គទ្រង់បើដូច្នោះនេះឯងក៏បីធ្វើទុកក្នុងចិត្តដោយប្រពៃទៅធ្វើទុកក្នុងចិត្តដោយប្រប្រពៃប្រពៃនឹងគឺមានន័យថាតើប្រវយរវេក្នុងការស្ដាប់ហ្នឹងអត់ទេគឺអត់មានអត្ថចៈទេណា
គឺតាំងក្នុងភាពជាបុគ្គលមិនប្រមាថក្នុងការស្ដាប់នៅធម៌របស់ព្រះអង្គឃើញទេណែណែអញ្ចឹងនេះឯងធ្វើទុកក្នុងចិត្តឲ្យប្រពៃទៅតថាគតនឹងសមដែរបាទព្រះអង្គទ្រង់សំដែងចាំមើលបល័យខ្លួនឯងទៅណាមនីភិក្ខុទាំងឡាយភិក្ខុណានិមួយវិញវិខោណាក៏ដែរវិខោណាក៏ដែរតែព្រះអង្គសំដែងពីខុហើយអញ្ចឹងទៀនប្រសក់យើងដែរហៀងយើងទាំងអស់គ្នាមិនពោលតែពីខុហើយតាំងចិត្តយ៉ាងនេះថានេះនេះនៅអ្នកដែលសំដែងពធណាអ្នកគ្រូតាំងចិត្តយ៉ាងនេះថាអើណោពួកជនក៏បីស្ដាប់ធម៌របស់អាត្មាឯងឃើញទេឃើញទេចេញមកវាខុសពីដើមតែម្ដងសំដែងវត្ថុក៏ប៉ុន្តែដោយធ្វើតាំងចិត្តថាអើណោពួកជនក៏បីស្ដាប់ធម៌របស់អាត្មាឯងឃើញទេប៉ុណ្ណឹងគេក៏នឹកខ្សាប់ធម៌របស់អាត្មាអញនៅប៉ុណ្ណឹងយ៉ាងម៉េចហ្នឹងមិនល្អវាចូលអាមិនល្អបាត់ហើយនេះឯងបានធម៌មកពីណាបានធម៌អាត្មាអញហ៎មែននេះគ្រូហើយតាពេតធម៌នេះបានធម៌ពីណាមកព្រះសម្មាសម្ពុទ្ធហ្នឹងក៏ប៉ុន្តែលោកព្រះសម្មាសម្ពុទ្ធយកខ្លួនឯងដាក់យកអានឹងសួរថាអ្នកណាចោលឬក៏មិនចោលហីយល់ទេអ្នកគ្រូហីវាមែនក្នុងរឿងដែលថាគន់រៀនព្រះបរិយត្តិធម៌នឹងគឺរួចផុតចាកទុកទេត្រូវយកព្រះបរិយត្តិធម៌នឹងមកសម្រាប់ធ្វើខ្លួនយើងគឺអញ្ចឹងបានជាខ្ញុំបញ្ជាក់ថាគឺយើងត្រូវវិភាសាមួយព្រះបរិយត្តិធម៌មួយបុគ្គលដែលចេះបរិយត្តិធម៌មិនប្រតិបត្តិវាខុសគ្នាណាអើណោពួកជួនក៏បីស្ដាប់ធម៌របស់អញអានឹងទី1ហ្នឹងមិនប្រតិបត្តិព្រោះលុះស្ដាប់រួចហើយជ្រះថ្លាចំពោះធរជ្រះថ្លាចំពោះធររបស់ឯណារបស់អានទៀតនៅក្នុងហ្នឹងយល់ទេចឹងណែលុះស្ដាប់រួចហើយជ្រះថ្លាចំពោះធរលុះជ្រះថ្លាពេកហើយក៏បីធ្វើការជ្រះថ្លាចំពោះអាត្មាអញទៀតឃើញទេលោកគ្រូរឿងហ្នឹងវារឿងហ្នឹងមិនបាច់ទៅចេញទៅចូលទេអ្នកគ្រូអ្នកគ្រូស្រាប់យល់ទេសមាលីយល់ហើយមើលទៅវាយល់ហ្មងអ្នកគ្រូឃើញទេណែណែហើយក៏សំដែងធម៌ដល់ពួកជនដ៏តែឃើញទេ
ទី1ណែស្ដាប់ធម៌អញទៅទៅណាទៅណាយល់ស្ដាប់ធម៌អញហើយត្រូវជ្រះខ្លាចំពោះធម៌មិនត្រឹមជាខ្លាចំពោះធម៌ទេឲ្យមកជាខ្លាដល់អញទៀតវា3ឯណាគ្រូយល់ទេអញ្ចឹងហ្នឹងព្រះអង្គទ្រង់សម្ដែងតាមនេះភិក្ខុទាំងឡាយធម្មទេសនារបស់ភិក្ខុបែបនេះឈ្មោះថាមិនបរិសុទ្ធទេយោយោលើកងចាណឹងហើយបានព្រះអង្គទ្រង់សម្ដែងតទៅទៀតចំពោះបរិសុទ្ធវិញម្ដងយ៉ាងម៉េចមនីភិក្ខុទាំងឡាយលុះតែបុគ្គលណាតាំងចិត្តសំខាន់ណាតាំងចិត្តអីគេឃើញលុះតែបុគ្គលណាតាំងចិត្តយ៉ាងនេះថាព្រះធម៌ដែលព្រះដ៏មានប្រភពទ្រង់ត្រាស់សម្ដែងដោយប្រពៃជាធម៌ដែលអ្នកប្រាជ្ញកប៣ឃើញច្បាស់ដោយខ្លួនឯងជាធម៌ឲ្យផលមិនរួមចាំកាលជាធម៌មានអាការៈដូចហៅបុគ្គលដតីឲ្យចូលមកមើលបានជាធម៌គួរបង្អោនចូលមកទុកក្នុងខ្លួនជាធម៌ដែលអ្នកប្រាជ្ញទាំងឡាយកប់បីដឹងចំពោះខ្លួនធម៌ហ្នឹងគឺអីណាគុណចាស់សំសានរតនីរលពេលណាព្រះសធម្មឯណាដែលជាធម៌ប្រកបដោយអង្គ8ប្រការហ្នឹងធម៌ដឹងហ៎យីប្រកាសមុននឹងចូលរៀនគឺប្រកាសធម៌ហ្នឹងទាំងអស់ពេញឥឡូវមកអ្នកដែលសម្ដែងធម៌គឺសម្ដែងធម៌តាមព្រះធម្មរតនៈដែលព្រះអង្គទ្រង់សំដែរគឺធម៌ណាដែលជាធម៌ដែលឲ្យផលមិនរងចាំតាធម៌ណាដែលឃើញដោយខ្លួនហើយឃើញព្រះអង្គទាំងអស់ហ្នឹងហើយធម៌ហ្នឹងបានមកពីណាបានមកពីព្រះសម្មាសម្ពុទ្ធជាធម៌របស់ព្រះអង្គត្រាស់ដឹងតាមែនទេឃើញដល់តែអញ្ចឹងទៅអោណោពួកជនដតីក៏បីស្ដាប់ធម៌របស់អាត្មាអញតែធម៌នៅក្នុងនេះគឺធម៌ដែលអរតនីពីព្រះអង្គរបស់ព្រះអង្គលុះស្ដាប់រួចហើយក៏បីដឹងច្បាស់នៅធម៌ឃើញដឹងច្បាស់នៅធម៌នោះគឺយល់ហើយអ្នកគ្រូយល់នៅក្នុងអត្តយល់នៅក្នុងជើងជាអ្នកដែលព្រះអង្គទ្រង់សម្ដែងយល់យល់ទេបងចាស់ហ្នឹងហើយកប់បីដឹងច្បាស់នៅធម៌លុះដឹងច្បាស់នៅធម៌ហើយកប់បីប្រតិបត្តិតាមបែបនោះទៀតឃើញទេអញ្ចឹងអ្នកដែលសម្ដែងធម៌គឺសម្ដែងព្រះធម៌ឲ្យគេជាថ្លាចំពោះធម៌របស់ព្រះដ៏មានព្រះភិក្ខុគេជាថ្លារបស់ព្រះដ៏មានព្រះភិក្ខុហើយត្រូវសម្ដែងពធឲ្យគេដឹងច្បាស់ឲ្យយល់នៅក្នុងអត្តនៅក្នុងជិញជាអ្នកដែលព្រះអង្គទ្រង់បានសំសម្ដែងយល់ទេគ្រូហើយកាលណាគេស្ដាប់បានយល់ហើយថែមត្រូវតែប្រតិបត្តិនៅធម៌នឹងទៀតឃើញទេនេះអព្រះអង្គទ្រង់
ហើយក៏សំដែងធម៌ដល់ពួកជនដទៃចឹងចេតនាអ្នកគ្រូចេតនាដែលតាំងចិត្តសំដែងពធណាឲ្យគេជ្រះថ្លាចំពោះធម៌យល់ឲ្យគេជ្រះថ្លាហើយឲ្យគេនឹងឯងដឹងច្បាស់នៅធម៌ដែលយើងសំដែងហ្នឹងយល់ទេអ្នកគ្រូដូចមិនថាមានយោនិសោមនសិការៈប្រកបដោយអ្នកវិបលាធ្វើទុកក្នុងចិត្តត្រង់ទ្វីរវិថីដែលកំពុងតែប្រកាសជាបច្ចុប្បន្នឃើញទេត្រូវមកឃើញនាំគ្នាអញ្ចឹងណាមកដឹងច្បាស់មកយល់ច្បាស់ហើយប្រតិបត្តិតាមឃើញទេប្រតិបត្តិតាមដើម្បីឲ្យឃើញនេះក៏ដើម្បីឲ្យអត់ឃើញឲ្យឃើញឲ្យដឹងដោយបញ្ញារបស់ខ្លួនឯងយល់ទេអញ្ចឹងនឹងរបៀបអញ្ចឹងអ្នកឯងសំដែងប្រធរនឹងដល់អ្នកដតីទៅភិក្ខុសំដែងធរដល់ពួកជនដតីព្រោះអាស្រ័យនៅភាពនៃធរជាធរល្អដែលសំដែងនៅប្រធរណាមកពីដឹងថាធរនឹងគឺល្អតែយ៉ាងក្រៃក្រៃលែងបានយើងយួរមកសំដែងប្រាប់គ្នាហ្នឹងយល់ទេអ្នកគ្រូមកពីយើងបានដឹងតធនឹងល្អណាស់មិនងាយបានលឺទេហ្នឹងភិក្ខុសំដែងធដល់ជន់ដតេព្រោះអាស្រ័យសេចក្តីករណាឃើញទេអណិតគ្នាណាអ្នកគ្រូអណិតដល់គ្នានៅគ្នាណាបុគ្គលសំដែងធដល់ជន់ដតេព្រោះអាស្រ័យសេចក្តីអណិតពេលអណិតនឹងករណានោះវាដូចគ្នាទេណាអ្នកគ្រូអបុគ្គលសំដែងដល់អ្នកដតីព្រោះសេចក្តីអនុក្រោះអនុក្រោះក៏ប្រែមកថាអណិតករណានឹងក៏ព្រោះថាក៏ប្រែមកថាអណិតយល់ទេចឹងអញ្ចឹងសំដែងនៅពធនោះដោយការអណិតអសូរដល់គ្នាគ្នាយល់ទេចឹងនឹងព្រះអង្គទ្រង់សំដែងមកថាមនីភិក្ខុទាំងឡាយធម្មទេសនារបស់បុគ្គលភិក្ខុបែបនេះទើបឈ្មោះថាបរិសុទ្ធស្ដាប់បានទេអរគុណចា៎នឹងអញ្ចឹងគួរចាំមើលយប់នឹងដោយខ្លួនឯងទៅនៅព្រះត្រៃវិដក52ណាទំព័រអស់32ទំព័រ122ប៉ុណ្ណឹងណាលោកចាណាសូមអនុមោទនីអរមោលោកចាអរមោអរទោះណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្លាត់ហើយក្នុងព្រះពុទ្ធណាព្រះធម៌ព្រះសង្ឃអរណោតនុតាខ្ញុំអិទៀងវបញ្ញាមេតាបេតោនាងញាតៃនាងហតសកិតាហតញាតយាតុងខាបាតាបយាបាតាចនេភីយាសកាបាតាចនេសោកាហនយ៉ាងកែងជាកុសលកម្មង កត្តាប្រាងកិរិយាមេមេកាយេណវិជាមេនសាតិកេសុកតង
អសញ្ញោកតាំងបញ្ញាបលាំងមៃហង្សាពេធិគីភវន្តតេយេតាំងកតាំងសុវិតិតាំងតណ្ណាំងកន្ធវានវេតយងសាពេលោកំហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញាំងនិព្វានសេវនោអិទ្ធិងបច្ចយាហតសោមអនុមោទនីយ៉ាងយិនយោប្រស័យគុំយះជួបញាស់នេះឯងនៃសាកថា